កាលជំនាន់ពីខ្ញុំរៀនជាងកាត់សក់ដបងដបងហ៎បងប្អូនខ្សែជីវិតរបស់ខ្ញុំហ៎គឺកំសត់មែនតើបងប្អូនបាទយើងត្រូវធ្វើការបតើយើងរៀនកាត់សក់បតើបាទដោយសារតែជីវភាពរបស់យើងហ្នឹងគឺខ្វះខាតនិយាយរួមទៅគឺយើងក្រយើងអត់សូវមានលុយបាទអញ្ចឹងយើងតតែយើងធ្វើការបតើ យើងរៀនកាត់សក់បតើបានយើងមានលុយដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃរបស់យើងថ្លៃហូបចុកថ្លៃបង់ថ្លៃផ្ទះជួលបាទណាមួយយើងត្រូវរៀនអឺត្រូវធ្វើការដើម្បីយកលុយមកបង់ថ្លៃរៀនកាត់សក់បាទអញ្ចឹងបើសិនជាយើងអត់ធ្វើការយើងមករៀនកាត់សក់សុទ្ធតែម្ដងយើងអត់មានចំណូលចូលទេអញ្ចឹងយើងអត់មានថវិកាអីសម្រាប់ហូបប្រចាំថ្ងៃនោះទេបាទ អញ្ចឹងយើងតើតែយើងធ្វើការអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំធ្វើការបតាខ្ញុំរៀនកាត់សក់បតាខ្ញុំតស៊ូមែនតើបងប្អូនគឺខ្ញុំធ្វើការយប់ផងធ្វើការថ្ងៃផងបាទខ្ញុំឆ្លៀតពេលទំនេរថ្ងៃអាទិត្យឬក៏ថ្ងៃសៅរ៍អញ្ចឹងខ្ញុំឆ្លៀតមករៀនបានមួយថ្ងៃពីរថ្ងៃបាទខ្ញុំព្យាយាមរៀនហើយខ្ញុំខំប្រឹងមែនតើបងប្អូនភាសាតែខ្ញុំចង់ចេះ ព្រោះអីខ្ញុំគិតថាមានតែចំណេះដឹងទេទើបអាចជួយយើងបាននៅថ្ងៃអនាគតការងារខ្លួនឯងវាស្រួលជាងយើងធ្វើការឲ្យគេបងប្អូនខ្ញុំគិតអញ្ចឹងហើយណាមួយទៀតពេលដែលខ្ញុំបង់លុយរៀនខ្ញុំចង់បាក់ទឹកចិត្តម្ដងម្ដងដែរបងប្អូនបាទប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំបាក់ទឹកចិត្តខ្ញុំបោះបង់វាអញ្ចឹងពេលវេលានិងថវិកាដែលខ្ញុំចំណាយពីមុនមកហ្នឹងវានឹងអស់ទៅដោយអត់ប្រយោជន៍បាទអញ្ចឹងក្នុងចិត្តរបស់ខ្ញុំមួយគឺខ្ញុំព្យាយាមថាអត់ធ្មត់ខំប្រឹងតស៊ូដើម្បីរៀនកាត់សក់ឲ្យចេះកុំឲ្យខាតពេលវេលាកុំឲ្យខាតថវិកាដែលយើងបង់រៀនបាទអញ្ចឹងក៏ខ្ញុំមានចិត្តមួយថាខ្ញុំនឹងធ្វើវាឲ្យបានព្យាយាមរៀនវាឲ្យចេះបាទទីបំផុតក៏ខ្ញុំរៀនចេះដូចបំណងដែលខ្ញុំចង់បានដែរបាទអញ្ចឹងបងប្អូនក៏ដូចគ្នាបាទបងប្អូនត្រូវតែព្យាយាមតស៊ូខំប្រឹងរៀនឲ្យចេះបាទកុំឲ្យយើងចំណាយពេលវេលានិងថវិកាដែលយើងចំណាយពីមុនមកវាអត់ប្រយោជន៍ទៅទេទៅទេបាទបងប្អូនដឹងស្រាប់អីលុយ3 400សម្រាប់យើងអ្នកអត់គឺវាពិបាករកមែនតើបាទតែសម្រាប់គេអ្នកមានគេថាគ្មានអីអស្ចារ្យនោះទេប៉ុន្តែសម្រាប់យើងអ្នកអត់គឺពិបាកមែនតើបាទអញ្ចឹងនៅពេលដែលយើងបង់ថ្លៃសាលារៀនហើយយើងព្យាយាមរៀនយកចិត្តទុកដាក់បាទកុំឲ្យយើងចំណាយពេលវេលានិងលុយអត់ប្រយោជន៍ណាបងប្អូនបាទស៊ូស៊ូទាំងអស់គ្នាទៅបាទ។